ដែលតាកតូនទៅនឹងអាយដាមអភិបាលខេត្តតកៅអាយដាមឡៃវណ្ណៈបានអញ្ជើញចូលរួមកាន់បិណ្ឌវេនទី1នៅវត្តសិហរតនារាមនៅថ្ងៃទី5ខែកញ្ញា2017អាដាមឡៃវណ្ណៈអភិបាលខេត្តតកៅអស់លោកស្រីជាប្រធានអនុប្រធានមន្ត្រីជំនាញខេត្តរួមជាមួយពុទ្ធបរិស័ទបានអញ្ជើញចូលរួមកាន់បិណ្ឌវេនទី1នៅវត្តសិហរតនារាមដែលស្ថិតនៅក្នុងក្រុងដូនកៅអាដាមឡៃវណ្ណៈបានមានប្រសាសន៍ថាពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌគឺជាពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយក្នុងចំណោមពិធីបុណ្យប្រពៃណីជាតិដទៃទៀតនៃព្រះរាជាណាចក្រកម្ពុជាហើយពិធីបុណ្យភ្ជុំបិណ្ឌត្រូវបានប្រជាប្រដ្ឋខ្មែរប្រពៃធ្វើឡើងរៀងរាល់ឆ្នាំគឺចាប់ពីថ្ងៃទី1រោចខែភក្ត្របុត្ររហូតដល់ថ្ងៃ15រោចខែភក្ត្របុត្រដែលត្រូវនឹងខែកញ្ញាឬតុលាដែលហេតុថានៅក្នុងគម្ពីរព្រះពុទ្ធសាសនាបានចែងថាបុគ្គលដែលស្លាប់ទៅរមែងតែងតែទៅកើតនៅទីឋានផ្សេងៗគ្នាគឺអាស្រ័យទៅតាមកម្មរបស់ខ្លួនបានសាងការខ្លួននៅមានជីវិតអាដាមអភិបាលខេត្តតកែបានមានប្រសាសន៍បន្តថាដូច្នេះជំនឿនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានទម្លាប់ធ្វើចង្ហាន់និងនំចំណីយកទៅប្រគេនព្រះសង្ឃដើម្បីឧទ្ទិសកុសលផលបុណ្យទៅដល់វិញ្ញាណក្ខន្ធដែលជាសាច់ញាតិនិងបុព្វការីរបស់ខ្លួនបានសោយនិងទៅកាន់សុគតិភពរៀងទៅ